ថ្ងៃហ្នឹងម៉ាក់ខ្ញុំមកធ្វើម្ហូបប្រចាំប្រទេសគឺអាម៉ុកត្រីស្ដោជាដំបូងម៉ាក់ខ្ញុំមកលាយគ្រឿងបុកជាមួយនឹងម្ទេសឆ្អើរសិនរួចហើយដាក់ប្រហុកចូលកូកូវាឲ្យសព្វមកអំពូមីងហើយបន្ថែមពងមាន់ចូលចំនួន2គ្រាប់ដាក់ពងមាន់សុទ្ធចូល2គ្រាប់ហើយយកពងមាន់មួយទៀតគោះយកទៅផ្នែកសហ្នឹងចំនួន1គ្រាប់ទៀតហើយកូរវាចូលគ្នាឲ្យសព្វមកនេះអំពូមីងកូរវាចឹងមិនណាហើយដាក់សាច់ជ្រូក3ជាន់200ក្រាមអាគ្រឿងបុកហ្នឹងគឺវាដូចតែម្ជូរគ្រឿងដែរទេគ្រាន់តែមកខ្ញុំបន្ថែមជាមួយនឹងខ្ជាយឥឡូវឃើញថាពណ៌អត់សូវក្រហមដាក់ម្ទេសការ៉េថែមមកស្ព្រាទៀតដាក់ជាមួយនឹងស្ករត្នោតតិចមកកូរវាឲ្យសព្វរួចហើយដាក់ម្សៅស៊ុបចូលដាក់សាច់ត្រីចូល1គីឡូមកអំពូមីងសាច់ត្រីនោះគឺហាន់ជាផ្ទះផ្ទះចំណិតចំណិតបែបហ្នឹងទៅនងខ្លាំងហ្មងណាហើយកន្លែងនេះគឺម៉ាក់ខ្ញុំយកពងមាន់ផ្លែក្រហមដាក់លាយជាមួយនឹងខ្ទិះដូងដើម្បីហូរស៊ុចពីលើអាម៉ុកអាពេលឆ្អិនណាអំពូមីងឥឡូវយកមកគ្រឿងនឹងមកចាក់ខ្ទិះដូងដើមចូលកូរវាចូលគ្នាឲ្យសព្វមកអំពូមីងហើយដាក់ខ្ទឹមបារាំងចូលខ្ទឹមបារាំងហ្នឹងគឺម៉ាក់ខ្ញុំប្រើតែមួយចំហៀងទេហើយកូរវាចូលគ្នាឲ្យសព្វមកហើយនេះគឺជាកតងណាខ្ញុំដាក់ស្លឹកញថពីក្រោមហ្នឹងមកហើយធ្វើការដាក់ជាមួយនឹងអាម៉ុកចូលអំពូមីងមើលអត់ទាន់ឆ្អិនផងថាឡងតំណងបាត់ហើយឥឡូវហួយស្លឹកក្រូចសើចមួយម្ទេសកាត់ជាចំណិតចំណិតនឹងពីលើដើម្បីយកមកឥឡូវម៉ាក់ខ្ញុំចាប់ផ្ដើមលើកវាយកទៅដាក់ចំហុយនេះអំពូមីងលើកបើកមកគាត់ថាបានឆ្អិនល្មមហើយនេះអំពូមីងអាទឹកហ្នឹងណាអាទឹកខ្ទិះដូងមួយពងមាន់ហ្នឹងឥឡូវម៉ាក់ខ្ញុំយកមកស្រោចហើយដាក់ចំហុយវាតិចទៀតបោកមកវិញថាឈ្ងុយពេញផ្ទះតែម្ដងឥឡូវម៉ាក់ខ្ញុំធ្វើការញ៉ាំហើយចូលមកសភាមកដាក់នៅលើបាយមកញ៉ាំបាយមួយអាម៉ុកក្តៅក្តៅជាតិមែនតានហ្មងអំពូមីងក្បួនថាអាម៉ុកម៉ាក់ខ្ញុំមកគឺឆ្ងាញ់ខ្លាំងមែនតានចឹងបើអំពូមីងមានក្បួនណាធ្វើខុសពីម៉ាក់ខ្ញុំហើយឆ្ងាញ់ណាគឺជួយខមមិនប្រាប់ខាងក្រៅវីដេអូនេះផង